สำหรับบนนั้นยืนหลบทือเมาจีโฮจีไฮเมาอันปีบนกระทันตีนนั้นหายคนมาจักก็สมได้ปีบนกระทันนั้นก็ชราอันน่าหายแต่น่าชราอันเอาแต่ขนมโดยกระทันนั้นเตียงกรรมวิธีบนกระทันเตียงตามวัตสุตูดตูไอนั้นก็เมียนสมได้อัมพีกับท่านนั่งมาคายนั่งคือท่าวัดสุคลาเตอร์ก็สมได้จากกับท่านนั่งละหดนั่งไอ้เด่นขณะโดยเจี๊ยบโปสมได้ประซองคดีเนาวัดสวายปะเป้นั่งก็สมได้จากปีกรรมวิธีกับท่านนั่งต่างอ่อนนั่งไอ้ขณะโดยฉะนั้นเฮ้ยทั้งไงนี่ก็สมได้อย่างปีบนกับท่านตีนนั่งคลาเตียดมันแมนทำมันสมได้ทีนั่งกรันแต่ท่าบนกระทันนั่งก็ไปเช่าอันสันทัดสันทอบเมาหยดโยมคลาปีบานออกกะขนมกาทเวกระทันนั่งโยนการมาทั้งไงปีมาทั้งไงใบเองจังน่ะไอ้บารอบเตอร์ปะหายเชี่ยมันตะเชียงดอกกระทันนี่มันแหน่มันแหน่เดียนะน่ะมันตะเชียงเตะเวียนเมียนแต่เลอกระทันนั่งน่ะโดยฉะนั้นเคยถ้าบนนั่งเช่าอันเดียนเช่าอันกับไล่หอยเช่าอันដល់តែច្រើនអញ្ចឹងញាតិញោមមានពេលខ្លះមានចិត្តធុញខ្លះទេទៅបនច្រើនអញ្ចឹងណាអត់ទេណាណាសบายហ្នឹងហើយតាក់តងជាមួយនឹងការដែលបនរឿយរឿយហ្នឹងណាទេគណៈការដែលបំពេញបនកុសលរឿយរឿយហ្នឹងមានបនមានកុសលធ្វើជារឿយរឿយហ្នឹងញឹកញាប់ហ្នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គមានសម្ដែងទេព្រះអង្គមានសម្ដែងនៅក្នុងគម្ពីរសុតន្តបិដកលេខ30ណាមានសម្ដែងអំពីឧបាសកម្នាក់ហ្នឹងគាត់ជ្រះថ្លាជាមួយនឹងព្រះសម្មាសម្ពុទ្ធព្រះអង្គយាងទៅបណ្ឌបាទណាព្រះអង្គយាងទៅបណ្ឌបាទទៅឧបាសកហ្នឹងគាត់ឈ្មោះថាឧទយៈឧបាសកឧទយៈហ្នឹងគាត់ជ្រះថ្លាជាមួយនឹងព្រះអង្គនៅពេលដែលព្រះអង្គយាងទៅបណ្ឌបាទគាត់បានទទួលបាទយកទៅរៀបចំចង្ហាន់បណ្ឌបាទថ្វាយដល់ព្រះអង្គក្នុងសម័យពុទ្ធកាលហ្នឹងមានការទទួលនៅចង្ហាន់បណ្ឌបាទនិងការបណ្ឌបាទហ្នឹងដោយរបៀបពីរទៀតពីរប្រការទី1គឺយើងដាក់បាទហ្នឹងជាលក្ខណៈរាប់បាទណាហើយទី2ទៀតគឺអ្នកណាដែលមានសទ្ធាកម្លាំងសទ្ធាមាំមួនមានទាំងអាហារបណ្ឌបាទអីសពគ្រប់ទៅក៏ទទួលបាទយកទៅរៀបចំចង្ហាន់ហ្នឹងពេញមួយបាទហ្នឹងមកណាឧទយៈព្រាមហ្នឹងក៏រៀបចំនៅអាហារបណ្ឌបាទហ្នឹងឯងពេញមួយបាទថ្វាយដល់ព្រះសម្មាសម្ពុទ្ធហ្នឹងហើយថ្ងៃទី1ក៏ព្រះអង្គយាងទៅផ្ទះឧទយៈព្រាមហ្នឹងថ្ងៃទី2ក៏ព្រះសម្មាសម្ពុទ្ធយាងទៅកន្លែងផ្ទះឧទយៈព្រាមហ្នឹងថ្ងៃទី3ក៏យាងទៅទៀតណាហើយឧទយៈព្រាមហ្នឹងគាត់ទទួលបាតយកទៅរៀបចំចង្ហាន់ហ្នឹងរាល់ថ្ងៃរហូតដល់3ថ្ងៃគាត់ប្រគេននៅចង្ហាន់បណ្ឌបាទដល់ព្រះសម្មាសម្ពុទ្ធហើយគាត់ក៏បានពូលណាពូលឡើងថាព្រះសំណាក់គោដំទំនងជាជាប់នឹងរសជាតិអាហារហើយមើលទៅអញ្ចឹងណាគាត់ពូលអញ្ចឹងណាព្រះសម្មាសម្ពុទ្ធព្រះអង្គអត់សំដែងអត់សំដែងឬក៏ឆ្លើយតបរឿងអីទេប៉ុន្តែព្រះអង្គលើកជាប្រកាសថាឡើងនៅក្នុងសេចក្តីហ្នឹងណាព្រះអង្គទ្រង់ត្រាស់សំដែងសេចក្តីថាពុណ្ណបុណាំងជេវៈវបន្តិពីចាំងពុណ្ណបុណាំងវសតិទេវរាយាណាព្រះអង្គសំដែងថាភ្លៀងបង្អោចុះរឿយរឿយហ្នឹងហើយអ្នកដែលព្រោះពូជរមែងព្រោះនៅពូជនោះរឿយរឿយដែរពុណាប៉ុណាំងខេតតាំងកសន្តិកសកាអ្នកធ្វើស្រែនឹងឯងក៏ធ្វើស្រែរឿយរឿយពុណាប៉ុណាំងធញ្ញមពេតិរដ្ឋังកាលបើអ្នកស្រែនឹងឯងធ្វើស្រែនឹងរឿយរឿយរមែងប្រមូលនៅធញ្ញជាតិធញ្ញផលស្រូវហ្នឹងទៅកាន់ដែនគឺចង្រុកហ្នឹងក៏រឿយរឿយដែរពុណ្ណបុណាំងយាចកាយាចយន្តិ
អ្នកសុំរមែងសុំរឿយរឿយបុណពុណាំងដេណបតិដេដានតិអ្នកឲ្យទាននឹងក៏ឲ្យរឿយរឿយបុណពុណាំងដេណបតិដេដិតធ្វាលុះអ្នកដែលឲ្យទាននឹងឲ្យរឿយរឿយហើយបុណពុណាំងសក្កមុពេនតិថាណាំងអ្នកដែលឲ្យទានរឿយរឿយនឹងហើយអ្នកនោះឯងរមែងចូលទៅកាន់កាន់អីទៀតយំឲ្យទានរឿយរឿយហើយទៅណាហ្នឹងឥឡូវធ្វើកឋិននឹងក៏ច្រើនវត្តហ្នឹងគេហៅរឿយរឿយរាល់ថ្ងៃឬក៏មួយថ្ងៃពីរថ្ងៃហ្នឹងយ៉ាងច្រើនរំលងមួយថ្ងៃអីទេអាហ្នឹងហៅថារឿយរឿយហ្នឹងណាបើការធ្វើបុណ្យធ្វើទានអីរឿយរឿយអញ្ចឹងទៅណាទៀតទៅណារឿយរឿយដែរខ្មែរយើងអារឿយរឿយញឹកញាប់ញយញយហ្នឹងពាក្យហ្នឹងវាអត់ខុសគ្នាទេគេគ្រាន់តែដូរពាក្យគេហៅថាសតិសសោអសតិសន័យអសតិសសោអសសតិសន័យអញ្ចឹងពាក្យខុសគ្នានៃដូចពាក្យដូចនៃខុសគ្នាអញ្ចឹងទៅគ្នាអញ្ចឹងបើញាតញោមទៅកឋិនរឿយរឿយបាទណាធ្វើទៀនរឿយរឿយដាក់បាតនឹងរឿយរឿយហ្នឹងដោយប្រសងនិមន្តបានបាតរាល់ថ្ងៃតាមមកផ្ទះយ៉ាងហ្នឹងញាតញោមតាមមកផ្ទះនេះទាំងអស់គ្នាញាតញោមចាស់ដើមបុណ្យអីទាំងអស់ហ្នឹងហ្នឹងហើយលោកនិមន្តទៅថ្ងៃណាក៏យើងដាក់បាតទៅថ្ងៃណាក៏យើងដាក់បាតហ្នឹងលោកឲ្យឈ្មោះថារឿយរឿយហើយណាញឹកញាប់ហើយអញ្ចឹងបើយើងធ្វើទៀនក៏រឿយរឿយដាក់បាតប្រសងក៏រឿយរឿយធ្វើកឋិនហ្នឹងក៏រឿយរឿយយើងទៅណារឿយរឿយដែរទៅណាថាបុណ្យបុណាំងសក្កមុពេនតិថាណាំងរមែងចូលទៅកើតក្នុងស្ថានសួគ៌ក៏រឿយរឿយដែរហ្នឹងហើយចង់ទៅជាទេវតាទេញាតិញោមចង់ទៅជាទេវតាណាស់ណាទៀតហ្នឹងហើយដូច្នេះហើយព្រះអង្គសម្ដែងថាការដែលធ្វើបុណ្យរឿយរឿយធ្វើទានរឿយរឿយនឹងឯងរមែងចូលទៅកាន់សុគតិសួគ៌ទេវលោកក៏រឿយរឿយដែរណានឹងអញ្ចឹងណាណាដូច្នេះហើយនៅពេលដែលបុណ្យនឹងកើតឡើងមកយើងក៏អនុមោទនាទៅមានកម្លាំងសទ្ធាបណ្ណាទ្រព្យសម្បត្តិនឹងតិចច្រើនបណ្ណាក៏យើងចូលទៅតាមហ្នឹងណាចូលទៅតាមហ្នឹងឥឡូវតាក់ទងនឹងបុណ្យហ្នឹងចង់អរតនីប្រគុណម្ចាស់លើកសេចក្តីហ្នឹងដើម្បីជម្រាបញាតញោមបន្តិចតាក់ទងនឹងការធ្វើបុណ្យហ្នឹងណាកឋិនហ្នឹងក៏ច្រើនណាណាត្រូវទទួលត្រៃលៀងពីវត្តខាងនេះខ្លះទៅហើយវត្តខាងគុណម្ចាស់ខាងកើតនោះក៏សុំអាចារ្យគណៈកម្មការហ្នឹងក៏សុំលៀងអីមួយដែរទៅណាអ្នកខាងវត្តខាងជើងអីនោះក៏សុំលៀងមួយដែរហើយវត្តខាងត្បូងនោះក៏មួយដែរហើយណាទៅស្រុកកំណើតទៅអីហ្នឹងហើយបរិយាប់ច្រើនខ្ញុំឃើញច្រើនហ្នឹងហើយច្រើនអញ្ចឹងគណាអញ្ចឹងខ្ញុំបកណានឹងចង់អរតនីគុណម្ចាស់សំដែងសេចក្តីតាក់ទងនឹងថាបើការដែលបុណ្យនឹងគ្រប់វត្តគ្រប់អារាមអញ្ចឹងក៏ច្រើនសន្ធឹកសន្ធាប់ចេះតែមករោណាអញ្ចឹងទៅអ្នកដែលទទួលហ្នឹងតែអ្នកដែលធ្វើទានទទួលអង្គកឋិនទទួលអីទាំងអស់ហ្នឹងឲ្យដូចជាថាឥឡូវសម្បត្តិហ្នឹងវាដូចជាថាមិនទលាយអីទេវាល្មមណាហើយស្រាប់តែលោកអាចារ្យគណៈកម្មការអីចេះតែមកតាក់ទងនោះវាច្រើនលើសអាទ្រព្យសម្បត្តិហ្នឹងអញ្ចឹងណាហ្នឹងហើយអញ្ចឹងថាតើម្ចាស់ដើមបុណ្យហ្នឹងតែណាញាតញោមហ្នឹងត្រូវរៀបចិត្តរៀបគំនិតនឹងរៀបអេរិយាបទយ៉ាងម៉េចដើម្បីកុំឲ្យវាខាតហើយណាកុំឲ្យវាខាតហើយកុំឲ្យទៅជារឿងមួយដែលតាក់ទងជាមួយនឹងការខ្លាចហ្នឹងហើយអានឹងសូមអរតនីគុណម្ចាស់ទៀតណាសូមអនុមោទនីសូមអនុមោទនីជាបឋមខ្ញុំបកណ្ណម្ចាស់សូមលើកកំបងកងអញ្ជលីគ្រប់នឹងមហសការចំពោះព្រះប្រជុំបីនៃបត្រៃរតគឺពុទ្ធរតមួយធម្មរតមួយនិងសង្ឃរតមួយដោយសេចក្តីគិរវៈជ្រះថ្លាដ៏ពងពោះឧត្តមឧត្តមប្រសើរបំផុតក្នុងលោកសម្មស្ការក្រថ្វាយបង្គំចំពោះព្រះអង្គព្រះគ្រូចាតកាព្រះគ្រូសុតស្ដាំព្រះគ្រូសុតស្វែងកណាបគុណចាស់លោកអូនចាស់គ្រប់ព្រះអង្គសម្មស្ការក្រថ្វាយបង្គំចំពោះព្រះគុណចាស់
ព្រះមហាថាមានប្រវត្តិមានវត្តមានគង់ប្រថាប់នៅលាកាសគ្រានេះមកស្ការកោបឡើងគុំកណាប់គុនចាស់គ្រប់គ្រប់ព្រះអង្គទៅក្នុងនៅក្រៅប្រទេសចម្រើនពរចំពោះអាដាមលោកជំទាវញាតិញោមពុទ្ធបរិស័ទសាធិសប្រុសប្រុសស្រីចាក់ប្រើមទានប្រធានអ្នកប្រើមកឋិនទាំងចិត្តទាំងឆ្ងាយឥឡូវនេះកុំឲ្យខាតពេលណាឡាយពេលវេលាយូរយើងចាប់ផ្ដើមស្ដាប់ពធតែម្ដងដោយប្រគុណម្ចាស់ព្រះអង្គដណ្ដឹងនឹងចោតសួរឲ្យបច្ចៈចែកជូនញាតិញោមប្រុសស្រីអ្នកអត្តន័យនៃពធថ្ងៃនេះគឺពាក់ព័ន្ធទៅនឹងរឿងការធ្វើចិត្តពាក់ព័ន្ធទៅនឹងរឿងការបំពេញសេចក្តីល្អនេះណាដែលព្រះអង្គលោកលើកឡើងខាងដើមថាម្ចាស់ទានដែលមានមុខនឹងមាន1 2ចែកតែងតែបំពេញសេចក្តីល្អណាញឹកញាប់អញ្ចឹងធម្មតាទេបងណាកាលណាទឹកត្រជាក់ត្រីវិកមពាក្យចាស់ណាណាទឹកត្រជាក់ត្រីវិកមមានន័យថាម៉េចមានន័យថាឧបាសកកឬឧបាសកខឧបាសិកាកឬឧបាសិកាកខហ្នឹងគាត់ជាអ្នកបំពេញសេចក្តីល្អមានសទ្ធាជ្រះថ្លាជឿជាក់មុតមមក្នុងពុទ្ធសាសនាចេះតលះទៅធ្វើនេះលះធ្វើនោះបំពេញទានចេះបំពេញទានចុះទៅញោមម្ចាស់គណៈកម្មការក្តីប្រសង់ក្តីហ្នឹងតែងតែតរញោមដែលណាតែងតែបំពេញសេចក្តីល្អហ្នឹងស្មើនឹងទឹកដែលត្រជាក់ត្រីវារត់ទៅកន្លែងទឹកត្រជាក់ហ្នឹងអញ្ចឹងបើម្ចាស់ទានដែលមានសទ្ធាហ្នឹងវាមានតិចអូហើយតម្រូវការក្នុងការបំពេញសេចក្តីល្អហ្នឹងវត្តវាមិនមែនមានតែមួយទេវាមានច្រើនវត្តវត្តនេះសុំខ្លះវត្តនោះសុំខ្លះវត្តនេះត្រូវការនេះវត្តនោះត្រូវការនោះបងដល់លើសពីសមត្ថភាពតើយើងត្រូវបំពេញសេចក្តីល្អនឹងដោយរបៀបណាត្រូវអត់អន់ចិត្តជាមួយនឹងការដែលគេមករញឹកឬក៏យ៉ាងម៉េចអត់អន់ចិត្តទេណាហ្នឹងហើយអញ្ចឹងហើយបានលោកចង់ឲ្យបញ្ជាក់រឿងហ្នឹងថាតើយើងត្រូវធ្វើម៉េចបើគេមករយើងគ្រប់ទឹះអញ្ចឹងបងធម្មតាដូចញោមទាវជាឧទាហរណ៍បងដែលកសាងវត្តនេះដឹកនាំតាមគ្រូចារិកាលោកមានសង្ឃដីកាមកថានៅលើញោមទាំងអស់ណាទាំងដោះស្រាយរឿងដីទាំងចាក់ដីទាំងធ្វើសាលាធ្វើវត្តនឹងចាប់ផ្ដើមធ្វើបានចេញជារូបរាងដូចនេះអញ្ចឹងកាលណាលះបានច្រើនអញ្ចឹងធ្វើសក្តិល្អច្រើនអញ្ចឹងមានកិច្ចការអីតិចតិចញោមចាទៅរតិចតិចចាគណៈកម្មការទៅរហើយតែមិនមែនតែវត្តនឹងទេតែតែដឹងតែស្រួលវត្តផ្សេងក៏ទៅរដែរមែនទេចុះដល់រគ្រប់ទឹះអញ្ចឹងលទ្ធភាពរបស់យើងមានត្រឹម 10% ដល់ទៅរគ្រប់ទឹះនៅវាត្រូវបែងចែកយ៉ាងម៉េចចឹងបានព្រះលោកទ្រង់ត្រាស់ប្រកាសសម្ដែងថាសទ្ធាត្រូវប្រកបព្រមដោយបញ្ញាការសន្សំសក្តិល្អណាត្រូវប្រកបព្រមដោយបញ្ញាការធ្វើបុណ្យសន្សំកុសលក៏ត្រូវទីពឹងបញ្ញាមិនថាតែការធ្វើបុណ្យសន្សំកុសលទេដែលយើងត្រូវទីពឹងបញ្ញាសូម្បីតែការប្រកបមុខរបរចំនួនជួញដូរចិញ្ចឹមជីវិតប្រចាំថ្ងៃនេះប្រសិនបើយើងប្រកបមុខរបរទាំងនោះមិនប្រកបព្រមដោយបញ្ញាហើយនឹងដល់នៅសក្តិវិនិច្ឆ័យមិនបានសេចក្តីសុខមិនបានសេចក្តីចម្រើនយ៉ាងណាមិញការបំពេញបុណ្យកុសលដូចគ្នាចឹងញោមបងបើយើងមានបញ្ញាយើងចេះគិតពិចារណាយើងយល់ក្នុងបុណ្យកុសលណាយើងបានស្ដាប់ពធយល់ដឹងក្នុងការបំពេញបុណ្យសន្សំកុសលយើងអាចធ្វើបានទោះបីជាមកពីទិសណាក៏ដោយណាមកច្រើនលើសសមត្ថភាពក៏ដោយប៉ន្តែយើងមិនធ្វើឲ្យលើសពីសមត្ថភាពអ្នកមានបញ្ញាយល់ត្រូវគេគិតថាទេបុណ្យកុសលមិនមែនចម្រើននៅនឹងធនធានទ្រព្យសម្បត្តិយសឋានៈតួនាទីតែមួយមុខដែលលះទៅទៅបានបន់ទេអ្នកយល់គេយល់ថាបន់កុសលព្រះលោកបង្រៀនថាសេចក្តីល្អនេះវាកើតចេញអំពីចិត្តបន់កុសលនេះសក់នេះវាចម្រើនបានមកអំពីទ្វារទាំងឡាយ3ទាំងកាយទ្វារវចីទ្វារមโนទ្វារនឹងការណាត់ផ្លូវទាំង3នេះព្រមដោយកុសលធម៌ព្រមដោយសេចក្តីល្អហើយសេចក្តីសក់នឹងចម្រើនបន់កុសលនឹងចម្រើនដោយមិនចាំបាច់លះទ្រព្យច្រើនហួសប្រមាណពេកទេនឹងអ្នកមានបញ្ញាគិតណាហើយគិតទៀតបើទ្រព្យសមត្ថភាពយើងមាន 10% ហ្នឹងហើយយើងមិនលះទាំង 10% ទេអ្នកមានបញ្ញាវត្តទី1មកចូលតាមសទ្ធាបណាដាក់បន្តិចទៅវត្តទី2មកតាមសទ្ធាដាក់បន្តិចទៀតទៅអត់ឲ្យលើសពីសមត្ថភាពទេអាហ្នឹងក្នុងការបំពេញបុណ្យហ្នឹងត្រូវឆ្លៀសត្រូវមានបញ្ញាប្រតិពលអញ្ចឹងបើយើងធ្វើអីអត់មានបញ្ញាទោះបីជាយើងព្យាយាមបំពេញបុណ្យកុសលឬព្យាយាមធ្វើអ្វីក៏ដោយព្យាយាមអត់បញ្ញាស្មើនឹងការព្យាយាមដូចគោនិងក្របីញាតិញោមធ្លាប់ស្គាល់សត្វទាំងពីរហ្នឹងណាធម្មជាតិជាគោនិងក្របីណាពេញមួយជីវិតគឺព្យាយាមគ្មានថ្ងៃសម្រាកញោមពិចារណាមើលគោនិងក្របីតាំងពីព្រឹកថ្ងៃខ្លះម្ចាស់ត្រូវដឹកវាចេញពីផ្ទះតាំងពីម៉ោង 4 ចិត្តភ្លឺដើម្បីទៅអូសនង្គ័លពេលខ្លះដឹកវាចេញតាំងម៉ោង 3 ចិត្តភ្លឺដើម្បីដឹកអាទេសបណាអូសឈើអូសអីឡើងភ្នំចុះភ្នំប្រឹងពេញមួយជីវិត
មានតាណាប្រឹងជាងកូននឹងកបីទៀតទេតែទីបញ្ចប់ពេញមួយជីវិតប្រឹងបានត្រឹមតែអោសនឹងកលអោសរទេះបានត្រឹមតែអោសឈើអោសណាបំរើគេពេញមួយជីវិតដោយសារអីដោយសារប្រឹងមិនប្រកបព្រមដោយបញ្ញាយ៉ាងណាការបំពេញបុណ្យកុសលដូចគ្នាដែរបងណាត្រូវតែទីពឹងបញ្ញាបងណាមួយទៀតមកចង់លើកថាសັບបរោះយើងនេះទោះបីជាសក្តិល្អមកច្រើនយ៉ាងណាក៏យើងមិនចេះឆ្អែតនឹងសក្តិល្អដែរព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាសັບបរោះមិនឆ្អែតដោយសក្តិល្អណាអសັບបរោះក៏មិនឆ្អែតដោយទង្វើអាក្រក់ដូចគ្នាណាជនជាសັບបរោះនេះមិនឆ្អែតដោយទង្វើល្អបងចង់បន់កុសលមួយថ្ងៃចូលមក20សបត់ក៏នៅតែញឹមសบายពេញចិត្តក្នុងបន់មែនទេញោមអីអត់ឆ្លើយបែបសង្ស័យមែនអញ្ចឹងទេដឹងក៏មកមួយថ្ងៃ20សបត់សង្ស័យមែនតែញឹមទេអីចុកក៏បន់នៃបន់មែនអញលោកស្រូវលោកអង្គសឹងមិនតាន់មកយាយស្រុកតែណាក៏អញ្ចឹងទោះបីមួយថ្ងៃ20សបត់ក៏យើងអាញឹមដែរក៏សັບបរោះអាញឹមត្រេកអរទទួលយកបន់ក៏សบายចិត្តណាសบายចិត្តណាប្រៀបហាក់បីដូចជាទឹកសមុទ្រញោមមើលទឹកសមុទ្រសមុទ្រមិនដែលត្អូញត្អែថាតើទឹកនឹងវាឆ្លាក់ចុះពីលើមេឃក៏សមុទ្រមិនដែលថាពេញប្រៀបដោយទឹកភ្លៀងដែលហូរធ្លាក់ចុះពីលើមេឃទោះបីជាភ្លៀងយ៉ាងណាក៏មិនទឹកសមុទ្រសមុទ្រមិនដែលរញរានឹងទទួលពីទឹកភ្លៀងចង់ទឹកដែលហូរចាក់ពីកំពូលភ្នំចុះមកកាន់សមុទ្រក៏សមុទ្រមិនដែលរញរាចង់ទឹកហូរពីទីបលាយចូលកាន់សមុទ្រក៏សមុទ្រមិនដែលរញរាទឹកហូរពីទីនានាមកទាំងអស់ទាំង4ទិសទាំងលើទាំងក្រោមទាំងស្វែងទាំងស្រាំចូលបានទាំងអស់យ៉ាងណាមិញអ្នកដែលមានសេចក្តីល្អជនជាសប្បុរសអ្នកស្រឡាញ់សេចក្តីល្អមិនឆ្អែតដោយបុណ្យកុសលដូចសមុទ្រមិនឆ្អែតដោយទឹកដូចគ្នាតើណានេះញោមបងណាងាត់ឆឹងបងណាមិនឆ្អែតដោយសេចក្តីល្អដូចគ្នាបងណាមិនឆ្អែតដោយសេចក្តីល្អដូចគ្នាណារីឯជនជាអសប្បុរសក៏អត់ឆ្អែតនឹងទង្វើអាក្រក់ដូចគ្នាដែរគ្រាន់តែថាមួយមិនឆ្អែតដោយទង្វើល្អផលឲ្យមកវិញគឺសុខនឹងចម្រើនមួយមិនឆ្អែតដោយទង្វើអាក្រក់ផលហុចមកវិញគឺសេចក្តីទុក្ខមិនឆ្អែតដោយទង្វើល្អសុខទាំងបច្ចុប្បន្នសុខទាំងអនាគតជាតិគេឈ្មោះកត្តយុគចម្រើនទាំងបច្ចុប្បន្នចម្រើនទាំងថ្ងៃអនាគតខាងមុខណាទោះបីជាស្លាប់100 200ឆ្នាំហើយក៏នៅតែដក់ជាប់ក្នុងចិត្តរបស់អ្នកដតីគេនៅតែចងចាំគេនៅតែនឹករលឹករកណានឹងអ្នកធ្វើល្អបុគ្គលអាក្រក់ក៏នៅតែគេនឹកដែរនឹកដូចគ្នាគ្រាន់តែថាមួយគេនឹកហាមកូនគេមិនឲ្យធ្វើតាមមួយគេឲ្យកូនគេធ្វើតាមណាហ្នឹងអញ្ចឹងណាអញ្ចឹងអ្នកធ្វើអាក្រក់មិនឆ្អែតដោយទង្វើអាក្រក់តែផលហុចមកវិញគឺសេចក្តីទុក្ខទោសទុក្ខទាំងបច្ចុប្បន្ននេះផងទុក្ខទាំងអនាគតជាតិខាងមុខផងទុក្ខទាំងអនាគតជាតិខាងមុខផងចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាអិធិសោចតិបេចសោចតិបាបការីអភយដ្ឋសោចតិសោចតិសោវិហញ្ញតិទិស្វាកម្មកលដ្ឋមតនោណាបុគ្គលដែលធ្វើអាក្រក់រមែងទទួលទុកទោសណាក្តៅកាហាយក្នុងចិត្តមិនបានសេចក្តីសុខស្ងប់ទាំងបច្ចុប្បន្ននេះផងរហូតអនាគតជាតិខាងមុខផងដោយកម្មអាក្រក់នឹងតែងតែអន្ទោលតាមជាប់ខ្លួនជានិច្ចបើនឹកឃើញតែរឿងអាក្រក់ដែលខ្លួនបានធ្វើហើយទុកនឹងតាមជាប់ណាជានិច្ចរីឯបុគ្គលល្អដូចគ្នាក៏ណាអិធៈមោទតិបេចមោតិកតបញ្ញោអភយដ្ឋមោទតិសោមោទតិសោប្រមោទតិទិស្វាកម្មវិសុទ្ធិមតនោបុគ្គលល្អក៏រមែងបានសេចក្តីសុខក្នុងលោកទាំងពីរដូចគ្នាបច្ចុប្បន្នក៏សុខអនាគតក៏សុខព្រោះឃើញតែទង្វើល្អដែលខ្លួនបានធ្វើនឹកឃើញតែសេចក្តីល្អដែលខ្លួនបានធ្វើសេចក្តីល្អនិងសេចក្តីអាក្រក់នេះទោះបីជាយើងធ្វើហើយអ្នកដតីមិនដឹងឮក៏ដោយតែខ្លួនយើងអ្នកដឹងអញ្ចឹងបានសัตว์លោកទាំងអស់ញោមពិចារណាមើលអ្នកខ្លះណាយើងអត់អាចកុហកគេបានទេទាំងទង្វើអាក្រក់និងទង្វើល្អគេអត់ដឹងក៏យើងខ្លួនយើងដឹងទីបំផុតទៅរៀបនឹងដាច់ខ្យល់ក៏ទាំងញោមទាំងអាត្មាដូចយើងចាក់កាសែតអញ្ចឹងធម្មតាកាសែត CD ដែលយើងចាក់ទៅពីដើមដល់ចប់ទៅវា return សារដើមមកវិញណាចាក់សារដើមមកវិញជីវិតយើងដូចគ្នាដែររៀបនឹងបញ្ចប់គេបងណាកម្មនិមិត្តគេនិមិត្តឲ្យយើងឃើញសារដើមណាឲ្យយើងឃើញសារដើមតើតើតាំងពីដើមមកយើងធ្វើអីខ្លះធ្វើអីខ្លះអញ្ចឹងបានអ្នកខ្លះរៀបនឹងដាច់ខ្យល់ស្រែកឆោឡោឡើងបងណាកូនចៅអីគេកំពុងអង្គុយក្បែរនឹងស្រែកឆោឡោឡើងលោកកំពុងទៅសោតធោះអីនឹងស្រែកឡើកូនអើយជួយឲ្យផងកបတ်បថៅច្រើនណាស់បងណាកាប់សម្លាប់ឲ្យចេះមួយចុះពីរណាកូនហើយជួយឲ្យជួយម៉ែផងរុយច្រើនណាស់រោមមុខរោមមាត់ឲ្យម៉ែប៉ណ្ណាយើងមើលមិនឃើញអត់ឃើញរុយអត់ឃើញកបတ်បថៅឃើញតែម្នាក់គាត់អានឹងគេឲ្យឈ្មោះថាកម្មនិមិត្តគេនិមិត្តឲ្យយើងឃើញសារដើមមកណាទង្វើអាក្រក់ដែលយើងធ្វើមកដល់ឲ្យជាប់តែរឿងអាក្រក់អញ្ចឹងក៏ចតតិបរិសន្ធិអត់ទៅកន្លែងល្អទេពីព្រោះជីវ័ននៃចិត្តរបស់យើងនោះវាតោងយកទៅរឿងអាក្រក់នោះ
យកទៅរឿងអាក្រក់នឹងទៅតាមច្បាស់ជាធ្លាក់ទៅអបាយភូមិ4បើមិនរុះប្រែបើមិនប្រែទេរឆានបើមិនទេរឆានអសរកាយបុគ្គលអាក្រក់នៅពេលដែលធ្វើអាក្រក់ហើយផលអាក្រក់នឹងវាមិនទាន់ហុចផលបុគ្គលអាក្រក់គិតថាទង្វើអាក្រក់នឹងវាឲ្យផលជាសក់មកវិញរីឯបុគ្គលល្អធ្វើល្អនៅពេលដែលផលល្អវាអត់ទាន់ហុចផលគិតថាផលល្អនឹងវាអត់ផលរាល់ថ្ងៃមានញាតិញោមខ្លះធ្លាប់សួរអាត្មាអញ្ចឹងលោកគ្រូខ្ញុំកណាធ្វើប៉ុនអើយធ្វើប៉ុនធ្វើតាំងពីផ្ទះថ្មរហូតដល់លោកផ្ទះប៉ាងអាស័យហើយលោកគ្រូអាម៉េចបានមិនប៉ុននឹងវាជួយសោះតើប៉ុននឹងវានៅឯណាម៉េចបានមិនជួយប្តីឆ្លោះប្រពន្ធប្រពន្ធឆ្លោះប្តីកូនវាមិនស្ដាប់បង្គាប់ឆ្លោះតក់តែងខ្វែងកំណត់ជេរបចោតឌីលថ្មច្នៃប្រច័នឈ្នាននេះគ្នាបើអត់បានសេចក្តីសុខតើប៉ុននឹងវានៅឯណាបើធ្វើប៉ុនតាំងពីផ្ទះថ្មរហូតដល់ប៉ាងអាស័យហើយអត់ដឹងថាប៉ុនវានៅឯណាទៀតឆ្ងល់ថាប៉ុននឹងវានៅណាម៉េចបានមិនអោយផលអានឹងមកពីយើងធ្វើដោយប្រគុនចាស់ចង់ឲ្យបជាចឹងធ្វើមិនធ្វើប្រកបព្រមដោយបញ្ញារាល់ថ្ងៃអ្នកធ្វើបន់មកឃើញធ្វើមិនមែនធ្វើប្រកបព្រមដោយបញ្ញាមានសទ្ធាចញ្ញាសម្បយុទ្ធជ្រះថ្លាដោយខ្លួនឯងមិនមានអ្នកដឹកនាំទេតើមានអ្នកដឹកនាំបានធ្វើទៅដល់វត្តតើឃើញឈ្មោះបានជ្រះថ្លាតើគេប្រកាសឈ្មោះបានជ្រះថ្លាបងហើយអាជ្រះថ្លាតាមគេប្រកាសជ្រះថ្លាតាមឈ្មោះឃើញនៅជាងអីបានចូលបន់ហ្នឹងអ្នកហ្នឹងមិនមែនប្រកបដោយបញ្ញាទេតោះនេះវិឆានរាគៈឆ្លាញ់ពេញចិត្តប្រកាន់មមនៅចំពោះអត្តាចំពោះនាមនិងរូបហ្នឹងតដែរអត់តន់លះដាច់ស្លាស់នៅតែឆានរាគៈហ្នឹងប្រកាន់មមចំពោះនាមនិងរូបហ្នឹងម្លោះហើយសេចក្តីសុខក៏វាអត់មានណាម្លោះហើយសេចក្តីសុខស្ងប់ក៏អត់មានណាហ្នឹងអញ្ចឹងណាហើយមែនកាន់លុយមកពីផ្ទះ 100,000 មកហងថាចូល 5,000 ទេຕົក 95,000 ទៅធ្វើបន់កន្លែងផ្សេងអីទិញរបស់អីហូបដល់មកដល់ហ្នឹងគេចូល 100,000 គេបានឈ្មោះគេប្រកាសឈ្មោះអឺអញចូល 100,000 គេដែរអូដល់ចូលទាំង 100,000 ទៅអស់ទៅចាប់ប្រើដើរទៅវិញចាប់ប្រើស្ដាយគិតអញ្ញាអញមានតែ 100,000 ហ្នឹងកូនពៅគេទឹមជូនម្សិលមិញទាន់បានស៊ីអីមួយម៉ាត់ផងឃើញទេអោះអលីងអាហ្នឹងដោយសារយើងធ្វើវាអត់បញ្ញាណាបើយើងធ្វើប្រកបព្រមដោយបញ្ញាមានសទ្ធាយល់ឃើញត្រូវដូចខ្លួនយើងក៏មិនចឹងទេណាមិនក្រទេអ្នកធ្វើបន់បើធ្វើដោយមានបញ្ញាអត់ក្រទេមើលឯអាដាមលោកជំទាវដែលគេអ្នកធ្វើបន់ហើយគេមានបញ្ញាគេកាន់តែធ្វើកាន់តែមានហើយសេចក្តីសុខក្នុងគ្រួសាររបស់គេមានណាស់ញោមអ្នកមានសេចក្តីល្អគឺសេចក្តីសុខមានណាស់ម្ដាយគោរពកូនកូនគោរពម្ដាយប្តីប្រពន្ធស្មោះត្រង់រវាងគ្នានឹងគ្នាអ្នកយល់ធម៌អត់ចេះក្បត់គ្នាទេកូនចៅប្រុសស្រីដឹងគុណរលឹកគុណណាគោរពសំពះមេដាបៃតាឲ្យតម្លៃម្ដាយឪពុកញាតិមិត្តចាស់ប្រតិជាដោយសារអីដោយសារមានសេចក្តីល្អតែបើគ្រួសារដែលមិនមានសេចក្តីល្អណាស់អាត្មាធ្លាប់ឃើញគ្រួសារខ្លះមានទ្រនទ្រានទ្រព្យសម្បត្តិមានយសសក្តានៈទូនីតិមែនតែមួយថ្ងៃមួយថ្ងៃរកសេចក្តីសុខផ្លូវចិត្តអត់មានទេប្រពន្ធនៅដោយប្រពន្ធប្តីនៅដោយប្តីកូននៅដោយកូនបងប្តីនៅទៅដោយប្តីទៅបងណាហ្នឹងហើយនៅក្នុងផ្ទះជាប្តីចេញក្រៅផ្ទះមិនមែនប្តីប្រពន្ធណេះប្របាក់ផ្លូវចិត្តរឿងចេះរឿងចុះគ្រប់សពបែបយ៉ាងមិនអោយតម្លៃឆ្លុះតក់តែងខ្វែងចិត្តគ្នាណាកូននឹងមិនស្ដាប់បង្គាប់ណាកូនទៅដោយកូនទៅម៉ែទៅដោយម៉ែទៅឪទៅដោយឪទៅដោយសារអីដោយសារយើងខ្វះធម៌ប៉ិនបើអ្នកមានធម៌អប់រំចិត្តគឺសេចក្តីសុខក៏មានធនធានទ្រព្យសម្បត្តិក៏មានតែត្រូវប្រកបព្រមដោយបញ្ញាដូចអាត្មាបញ្ជាក់ចឹងបើអត់បញ្ញាអត់សុខទេធ្វើអីក៏អត់សុខដែរធ្វើអីក៏អត់សុខដែររួមសក្តិមកវិញថាកុំឲ្យយើងឆ្អែតនឹងបន់ឲ្យដូចជាទឹកសមុទ្រណាធ្វើចិត្តយើងឲ្យទលាយណាជាសัพបរោះមិនឆ្អែតដោយសក្តិល្អណាមិនឆ្អែតដោយសក្តិល្អទោះបីជាសក្តិល្អនឹងមកពីទឹះណាមួយថ្ងៃប៉ុណ្ណាក៏ដោយត្រេកអររីករាយនឹងបន់ធ្វើកាន់តែញឹកបានបន់កាន់តែញឹកធ្វើកាន់តែច្រើនដងបន់កុសលចម្រើនកាន់តែច្រើនដងដូចយើងសន្សំប្រាក់ឬក៏ដូចយើងហូបបាយអញ្ចឹងនិយាយឲ្យងាយស្ដាប់ញោមហូប3ដងឆ្អែត3ដងហូប4ដងឆ្អែត4ដងហូប5ដងឆ្អែត5ដងបន់សន្សំម្ដងបានម្ដងសន្សំ2ដងបាន2ដងសន្សំ3ដងបាន3ដងប៉ុន្តែបន់កុសលធ្វើម្ដងបានម្ដងនឹងធ្វើបាននៅត្រង់ការកើតចិត្តជ្រះថ្លាណាជ្រះថ្លាតិចបានបន់តិចជ្រះថ្លាច្រើនបានបន់ច្រើនបើមកកាកាយប៉ុន្តែចិត្តនឹងអត់ជ្រះថ្លាក៏អត់បានបន់ដែរទៅប្រមាណដងក៏បានដែរបើបានក្នុងគណៈដែលលះទៅហើយប៉ុន្តែបើមិនចិត្តនឹងមិនមានចិត្តត្រេកអររីករាយវាមិនសូវបានទេហ្នឹងហើយប៉ុណ្្នឹងចុះសូមបានបន់បានសល់តាមបន្សាយជ្រះថ្លារៀងខ្លួនសូមអនុមោទនាអញ្ចឹងបច្ច័យនេះទុកសម្រាប់ពុកគ្រូចៅអធិការណាធ្វើអីធ្វើក្នុងកិច្ចប្រគេនចង្ហាន់ប្រសងក្តីពួកឃើញប្រសងច្រើនហើយអញ្ចឹងសូមបានបន់បានសល់តាមបន្សាយជ្រះថ្លារៀងខ្លួនសូមអនុមោទនា